ខ្ញុំមិនមែនជាអ្នកជំនាញផ្នែកបរិស្ថានឬផ្នែកបម្រែបម្រួលអាកាសធាតុនោះទេប៉ុន្តែមានបញ្ហាមួយដែលយើងទាំងអស់គ្នាគួរយកចិត្តទុកដាក់អូនទៅញ៉ៃស្វាយអីស្រីកន្លងទីគួនប្រាំប្រជាជនខ្មែរធ្លាប់ប្រើស្លឹកចេកឬស្លឹកឈូកសម្រាប់វេចខ្ចប់ចំណីអាហារឬរបស់របរផ្សេងៗបច្ចុប្បន្ននេះថង់ប្លាស្ទិកជាទីពេញនិយមសម្រាប់ការវេចខ្ចប់របស់របរទាំងនោះតាមការប៉ាន់ស្មានជាទូទៅក្នុងមួយឆ្នាំមនុស្សនៅលើពិភពលោកទាំងមូលប្រើប្រាស់ថង់ប្លាស្ទិកពី 50,000 កោដទៅ 100,000 កោដនេះមិនរួមបញ្ចូលទាំងចំនួនប្លាស្ទិកដទៃទៀតដូចជាដបទឹកប្លាស្ទិកនោះទេតួលេខនេះអាចនិយាយបានថាក្នុង1នាទីពិភពលោកនេះប្រើប្រាស់ថង់ប្លាស្ទិកចំនួន1លានទោះជាថង់ប្លាស្ទិកវាមានភាពងាយស្រួលក្នុងការប្រើប្រាស់ក៏ពិតមែនប៉ុន្តែវាត្រូវការរយៈពេលអាចដល់ទៅ 1,000 ឆ្នាំដើម្បីរលួយហើយវាក៏នឹងមានផលវិបាកយ៉ាងខ្លាំងផងដែរនៅពេលដែលយើងដុតថង់ប្លាស្ទិកទាំងនោះបើសិនយើងដុតវាទីសារធាតុមួយចំនួនដែលវាបញ្ចេញវាដូចជាពពួកផ្សែងគេថាអង់គ្លេសហៅថា smoke ណាពពួកផ្សែងហ្នឹងវាមានគេថាពពួកប៉ាទីពពួកកំទេចកំណរតូចៗនៅពេលដែលវាហោះទៅក្នុងបរិយាកាសវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងនៅពេលដែលយើងស្រូបវាចូលទៅក្នុងខ្លួនកុមារឬក៏ស្ត្រីផ្សេងៗហ្នឹងនៅពេលដែលយើងស្រូបវាចូលក្នុងខ្លួនវាអាចធ្វើឲ្យប៉ះពាល់ដល់សួតប៉ះពាល់ទៅដល់ថ្លើមក្រពះអញ្ចឹងទៅទៅពេលដែលវាចូលទៅក្នុងភ្នែកវាអាចធ្វើឲ្យយើងមានបញ្ហាភ្នែកទៀតមានបញ្ហាផ្លូវដង្ហើមបញ្ហាភ្នែកផ្សេងៗហើយបើសិនជាវាហោះឡើងទៅដល់បរិយាកាសវាអាចបង្កទៅជាអាស៊ីតភ្លៀងហើយនៅពេលដែលវាបង្កទៅជាអាស៊ីតភ្លៀងវាធ្លាក់មកលើផែនដីវិញវាអាចបង្កឲ្យមាននៅគេហៅថាធ្វើឲ្យប៉ះពាល់ទៅដល់អាគារឬក៏វាអាចធ្វើងាប់រុក្ខជាតិឬក៏ត្រីសត្វផ្សេងៗក្នុងទឹកអីចឹងបើយើងកប់ចូលក្នុងដីទៅយើងដឹងថាផ្លាស្ទិកជាសារធាតុមួយដែលមិនងាយរលួយទេជាងនៅពេលដែលវាដាក់ចូលក្នុងដីច្រើនពេកវាអាចធ្វើឲ្យដីហ្នឹងវាទៅជាគេហៅថាវាខ្ទប់នៅរន្ធខ្យល់ក្នុងដីវាធ្វើឲ្យដីអត់មានខ្យល់អាចទីវាអាចថាទប់ទឹកតែនៅក្នុងដីហ្នឹងវាអាចចរន្តហូរទៅហូរមកបានហើយម្យ៉ាងទៀតវាអាចធ្វើឲ្យនៅពេលដែលយើងដាំឈើដាំរុក្ខជាតិទៅឬវាចាក់ចំអាថងហ្នឹងគឺវាអាចចាក់ទៅសឹកស្រូបសារធាតុអីផ្សេងៗចេញមកពីថងហ្នឹងបានឬក៏ដីដែលវានៅជាប់ផ្នែកខាងម្ខាងទីនៃថងណាអញ្ចឹងវាធ្វើឲ្យរុក្ខជាតិអាចលូតលាស់បានហើយនឹងបើសិនជាកាកសំណល់ដែលយើងដាក់ចោលយើងអត់ដឹងទេយើងដាក់វាចោលនៅកំណត់សម្រាប់ឲ្យផ្សេងវាអាចបញ្ចេញនៅសារធាតុមេតានហើយសារធាតុមេតានហ្នឹងគឺជាសារធាតុឧស្ម័នទាំងកញ្ចក់ចម្បងដែលគេយកចិត្តទុកដាក់ឲ្យយើងដឹងថាឧស្ម័នទាំងកញ្ចក់ហ្នឹងគឺជាឧស្ម័នមួយដែលធ្វើឲ្យវាមានបានរួមស្ថិតបញ្ហាទាំងអំបានមានខាងលើកាលពីសកម្មភាពទាំងនេះដែលយើងមិនបាននឹកដល់វាជាសកម្មភាពសាមញ្ញៗប្រចាំថ្ងៃប៉ុន្តែវាបង្កផលលំបាកយ៉ាងច្រើនបើយើងចំណាយពេល1នាទីសញ្ជឹងគិតទៅដល់អនាគតនៃមនុស្សជំនាន់ក្រោយនៅពេលដែលស្រទាប់ផែនដីពោពេញទៅដោយថង់ផ្លាស្ទិកដែលមិនងាយរលួយឬបរិយាកាសពោពេញទៅដោយភាពអ៊ូអាប់គ្រប់ទីកន្លែងស្ទើរតែថង់ផ្លាស្ទិកតើពួកគេនឹងរស់នៅក្នុងសភាពយ៉ាងណាមានមនុស្សជាច្រើនមិនទាន់បានយកចិត្តទុកដាក់ពីបញ្ហានេះតែសារវាច្រើនធម្មតាយកទឹកធ្លាក់ទៅហ្នឹងខ្ញុំយកតែទៅខ្លួនគេឆក់ថងឲ្យមកវិញទៅបែរយើងយកទឹកធ្លាក់ទៅក៏អ្នកលក់គេដាក់ថងឲ្យយើងដែរអញ្ចឹងគឺអត់ទៀតដូចជំនាន់មុនគេមានស្លាប់ឈូកផងឥឡូវអត់មានគេត្រូវតែថងសុទ្ធបើយើងទាំងអស់គ្នាពិតជាមានការព្រួយបារម្ភចំពោះបញ្ហានេះដំណោះស្រាយប្រកបជាមានមនុស្សជាអ្នកផលិតថង់ប្លាស្ទិកដូចនេះតើអាចទេដែលយើងគួរកាត់បន្ថយប្រើប្រាស់វាដើម្បីបញ្ជៀសនៅបញ្ហាខាងលើយើងយល់ថាទីមួយយើងកាត់បន្ថយនៅគេថាការប្រើប្រាស់វាបានថាយើងកុំប្រើប្រាស់នៅកាកសំណល់ថង់ប្លាស្ទិកនឹងច្រើនអញ្ចឹងទីមួយទៀតយើង reuse វាឡើងវិញបានថាយើងបើសិនជាយើងប្រើប្រាស់វាហើយយើងអាចទុកវាប្រើប្រាស់លើក្រោយបានទៀតហ្នឹងបានថាកាត់បន្ថយនៅកន្លែងផ្ទាល់តែម្ដងហើយមួយទៀត recycle យើងអាចថាយើងយកមកប្រើប្រាស់ផ្សេងយើងអាចយកវាមករំលាយវាផលិតទៅជាសារធាតុផ្សេងកដងអីផ្សេងដែលធ្វើអំពី plastic ទាំងដែរធ្វើអំពីជ័រអញ្ចឹងណាមានដំណោះស្រាយជាច្រើនដែលយើងទាំងអស់គ្នាអាចធ្វើបានដើម្បីកាត់បន្ថយការប្រើប្រាស់ថង់ប្លាស្ទិក
បាទទាំងអស់គ្នាមីងពូយាយតាកុមារាកុមារីបានចុះដឹងពីផលប៉ះពាល់នៃថង់ផ្លាស្ទិកជាមួយនឹងការសហការរវាងអង្គការនានានិងរដ្ឋាភិបាលដើម្បីកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកយើងនឹងអាចរក្សាបាននៅបរិស្ថានស្រស់ស្រាយជៀសវាងនឹងការប្រែប្រួលអាកាសធាតុនិងការឡើងកម្ដៅនៃផែនដី។